សួស្តីឆ្នាំថ្មីឆ្នាំកុលឯកសារពុទ្ធសករាជ2563សូមទេវតាឆ្នាំថ្មីព្រះនាមតុងសាទេវីជួយបីបាច់ថែរក្សាបងប្អូនញាតិមិត្តនិងសត្វនិករក្នុងលោកទាំងអស់ឲ្យបានជួបតែនឹងសុខសួស្តីសិរីមង្គលវិបុលមហាប្រសើរគ្រប់ប្រការប្រកបកិច្ចការបានចម្រុងចម្រើនកាលសម្បត្តិលៀបយួសផុតពីទុក្ខសោករោគភ័យទាំងពួងនឹងសូមឲ្យជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈគ្រប់ទិន្នតិវីរិត្រីកំបីឃ្លៀងឃ្លាតឡើយ។